មានរថយន្តព្រុសពណ៌សមួយគ្រឿងលើថាជាមន្ត្រីប៉ូលីសហើយក៏ជាកូនរបស់មេប៉ុស្តិ៍អន្លង់ជ្រៃដែរបានបើកបរមិនប្រុងប្រយ័ត្នបង្កគ្រោះថ្នាក់បុករះបណ្តាលឲ្យស្ត្រីម្នាក់បានរងរបួសស្រាលរថយន្តម៉ាកព្រុសពណ៌សមួយគ្រឿងបើកបរមិនប្រុងប្រយ័ត្នរេចង្កូតទៅបុករះលើរថយន្តអ្នកលក់ប្រហិតនិងបុកល្ហុងបន្តទៅបុករះម៉ូតូពីរគ្រឿងបន្ថែមទៀតបណ្ដាលឲ្យស្ត្រីម្នាក់រងរបួសស្រាលហេតុការណ៍នេះកើតឡើងនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2024វេលាម៉ោង 5:30 នាទីល្ងាចនៅផ្លូវបុរីរដ្ឋបាលខេត្តត្បូងឃ្មុំត្រង់ចំណុចមុខទន្លេសិបនិមិត្តប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅវេលាម៉ោងប្រមាណ 5:30 នាទីល្ងាចមានរថយន្តមួយគ្រឿងម៉ាក់ព្រុសពណ៌សពាក់ស្លាកលេខភ្នំពេញបានបើកបរពីកើតមកលិចស្រាប់តែមកដល់ចំណុចមុខសួនបរិយរដ្ឋបាលខេត្តត្បូងឃ្មុំត្រង់ចំណុចមុខទន្លេសិបនិមិត្តរថយន្តបង្កនោះបានបុករះឡានអ្នកលក់ប្រហិតបុកល្ហុងរួចក៏បានបន្តបុករះម៉ូតូស្គប2ចំនួន2គ្រឿងបន្ថែមទៀតបណ្ដាលឲ្យស្ត្រីម្នាក់រងរបួសស្រាលសំណាងល្អមិនបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សប្រភពដដែលឲ្យដឹងទៀតថាបន្ទាប់ពីកើតហេតុកម្លាំងនគរបាលបានចុះមកដល់កន្លែងកើតហេតុវោហវែងនឹងធ្វើកំណត់ហេតុយករថយន្តមួយគ្រឿងនោះទៅរសារទុកនៅស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំដើម្បីរងចាំឲ្យភាគីទាំងសងខាងមកដោះស្រាយតាមផ្លូវច្បាប់ជំវិញករណីនេះអ្នកយកព័ត៌មានមិនអាចសុំរបាយការណ៍លម្អិតពីស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំបានទេដោយលោកឈឿនឆាយស្នងការរងទទួលផែនចរាចរណ៍ឲ្យសាកសួរទៅលោកឡាយឧត្តមស្នងការរងនិងជាអ្នកនាំពាក្យវិញព្រោះគ្មានសិទ្ធិឆ្លើយជាមួយអ្នកសារព័ត៌មានទេដោយឡែកលោកឡាយឧត្តមបានឲ្យដឹងថាករណីខាងលើនេះភាគីបង្កនិងភាគីរងគ្រោះបានឯកភាពគ្នាបញ្ចប់ទទួលសំណងការខូចខាតហើយករណីនេះមិនមែនជាលើកទី1ទេដែលមន្ត្រីនគរបាលខេត្តត្បូងឃ្មុំហាក់លាក់លៀមឬបិទបាំងព័ត៌មានដែលកើតមានក្នុងទឹកដីរបស់ខ្លួនជាក់ស្ដែងដូចជាករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តលុចស៊ីស330ពណ៌សបកបោដោយចៅក្រមស៊ើបសួរបុកមនុស្សស្លាប់មួយនាក់ត្រូវជាម្ដាយចំណែកកូនត្រូវបានដាច់ជើងជាពីរចេញពីគ្នាកាលពីវេលាម៉ោង4ល្ងាចថ្ងៃទី5ខែសីហាឆ្នាំ2024ពេលកន្លងទៅថ្មីៗនេះស្ថិតក្នុងបរិយរដ្ឋបាលខេត្តក៏មន្ត្រីនគរបាលខេត្តត្បូងឃ្មុំឆ្លើយដាក់គ្នារបៀបនេះមិនផ្ដល់របាយការណ៍ដល់អ្នកសារព័ត៌មានដែរ Today ISP Get Connected.